ទីរួមខេត្តតាកែវសំឡេងព្រោះណាស់ដូចកាចែឆេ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 អរគុណណាស់នោះគឺជាកម្លាំងចិត្តមួយដល់សិល្បករទាំងអស់មកឡើងមកឡើងមកឡើងមកខ្ញុំមានមុខជូនដល់បងប្អូនទាំងអស់គ្នាទុកជានិសាវរីយ៍ច្រើនណាស់ច្រើនណាស់